គាថាទី1លក្ស្មីរវស្តិជាហាវាក្រេជាហាវាក្រេមន្ត្រាបានធវាបានកណាំចៃវាជីហវាក្រេជីហវាក្រេមរណំទ្រុវំលក្ស្មីនៅត្រង់ចំអណ្ដាតហៅពងមិត្តញាតស្មមេត្រីដោយសារអណ្ដាតអាចសំដីកើតសុខសួស្ដីល្អកន្លងអណ្ដាតប្រលខោប្រក្រដីក្រក្រៀនអប្រ័យកើតសៅមងជាប់កុកច្រវាក់ឬស្លាប់ផងទៀងតតតែម្ដងព្រោះអណ្ដាតគាថាទី2ប្រាយវាចៈប្រាតានេណាសរវេទុសន្តិចន្តាវាងតាស្មាតទេវៈវៈតវៈយំវចនេកាតរិត្រតាប្រយវាចាផ្អែមពីរោះមិនមានមងមាស់កន់ទួលចិនសត្វផងត្រេកអរស្មោសពិតរួមរស់ស្នេហ៍ស្និទ្ធចិត្តមេត្រីពាក្យតនផ្លុនមិនមានស្រាធ្ងន់តល់ក្រវៃដោយគ្រាន់តែពោលពាក្យសំដីសំដែងវៈជ័យព្រៃវាចាគាថាទី3ហាស្តាស្យភូសនំតានំសត្ចាំកន្ថាស្យភូសានំស្រោស្រាស្យភូសនំសាស្ត្រាំភូសណៃគិមប្រយោចានាមទានជាលំអនៃហត្ថាពាក្យពិតសាស្យាជាលំអកសាស្ត្រាវិជ្ជាដវវចាត់ជាលំអនៃសោតាតើមានប្រយោជន៍ដូចម្ដេចដែរសូមប្រាជ្ញជួយកែស្រាយបញ្ហាលំអទាំងឡាយ3ប្រការមានក្នុងដំរាលោកចាចែងគាថាទី4តិវាបាស្យតិណោលូកាំកាកោអ្នកតាមអ្នកបាសាតិវិស្យាវិហៃណោមោថាស្ទុតិវាអ្នកតាមអ្នកបាសាតិសត្វមានមិនឃើញក្នុងពេលថ្ងៃកាយតាមប្រឡ័យតាមផ្ដន្ទាពេលយប់មិនឃើញកាយខ្លួនវាពួកជនអន្ធាមិនឃើញពិនសូមចាវិជ្ជាមិនដឹងក្រុមទាំងថ្ងៃទាំងយប់សែនងងឹតមិនឃើញសូសែងព្រះអាទិត្យពិនិត្យដឹងកាលតាមសម្គាល់គាថាទី5វិទ្យាតតាតិវិនយំវិនយាស្យាតិបាត្រាតាមបាត្រាថ្វាធានមាបដូតិភណាធរមតាតាសុខំវិជ្ជាឲ្យនៅវិន័យច្បាំសម្រាប់ឈានទៅភាពថ្លៃថ្នូរសំជាបុរសអ្នកគំរូកិត្តគូកសាងសង្គមជាតិបានធម៌ព្រោះទ្របជាបុរសល្អឥតមានខ្ចោះប្រឹងក្មីគ្មានបានធម៌ព្រោះទ្របស្របមាយាទតទៅមុខទៀតសពជាផល អរគុណចា៎សូត្រពីរោះចឹងទៅមួយយ៉ាងដែរណាអ្នកដែលស្ដាប់ហ្នឹងក៏មានចិត្តត្រេកអរដែរសំបីតែកណាក៏ដូចគ្នានេះចាណាអ្នកបរៀនផ្ទាល់ណាហើយលោកម្ចាស់សូត្រពីរោះចឹងទៅកណាក៏ត្រេកអរដែរជាតម្រាំនឹងអ្នកដតីហើយតម្រាំនឹងសំណាក់សិស្សផងគ្នាកាន់តែត្រេកអរណាប៉ុន្តែយ៉ាងម៉េចក៏អរគុណលោកម្ចាស់ដែរបានប្រឹងប្រែងសិក្សារៀនសូត្របូជាសំស្ក្រឹតណាទោះបីថាវាលំបាកក៏ពិតមែនប៉ុន្តែលោកម្ចាស់ប្រឹងប្រែងទៅហាក់ដូចជាមានលទ្ធផលល្អណាចាម្ចាស់ដឹងហើយលទ្ធផលសម្រាប់សាលាយើងនេះគឺសម្រាប់សិស្សពូកែ2ឆ្នាំចប់ហើយដែលសាលារបស់យើងទទួលបានចំណាត់ថាល្អណាឆ្នាំទី1បាន1អង្គឆ្នាំទី2បាន2អង្គឃើញទេសិតតែលំដាប់លំដាប់ចឹងដែលបាន ជ័យលាភីទូទាំងប្រទេសលេខ1លេខ2 2ឆ្នាំជាប់គ្នាហ្នឹងគឺមិនមែនបានដោយសារតែគ្រូបកែទេតែតាមពិតទៅគឺបានដោយសារតែលោកម្ចាស់ផ្ទាល់ហ្នឹងឯងប្រឹងប្រែងបកែរៀនខ្លួនឯងចឹងសូមឲ្យលោកម្ចាស់និមន្តមករៀនគ្រប់មុខវិជ្ជាហ្នឹងចាបើចំណេះដឹងទូទៅរបស់យើងមិនមែនមានតែសំស្ក្រឹតមួយទេ បិទបិទតែគេប្រឡងសិស្សពូកែតែបាលីសំស្ក្រឹតណាប៉ុន្តែចំណេះដឹងទូទៅគឺ14មុខវិជ្ជាត្រូវតែរៀនត្រូវតែចេះហើយចំណេះដឹងទូទៅហ៎ចឹងមុនមកកំខានណាបើទោះបីថារៀងយឺតបន្តិចក៏គង់តែល្អជាងដែលមិនមកដែរណាល្អជាងមិនមកណាចាមកល្អជាងមិនមកទោះបីថាយឺតក៏នៅតែល្អដែរនឹងចាស់សវណ្ណ ពិសីណារៀងយឺតជាងគេមែនប៉ុន្តែនៅតែល្អអញ្ចឹងហើយអរគុណជាអនេកបកាលោកម្ចាស់ជាទូទៅមកអឹងធូនេះវាចិត្តតែមានចិត្តសន្តោសប្រុសប្ណីដល់កណាណាចាអស់ហើយក្វេក៏លើកជាផតតាងណាអឺសឹងរាល់ថ្ងៃហីក្វេអរគុណដល់ឆ្លាស់គ្នាហ្នឹងអង្គខ្លះចានេះអង្គខ្លះចាស់នោះទៅចេះតែជូនខ្វេកណាណាណាតែសំខាន់គឺរៀនហ្នឹងហើយសំខាន់គឺរៀនខ្វេហ្នឹងគឺបន្តបន្សំទេមានក៏មានទៅមិនមានក៏ហីទៅឃើញទេឲ្យតែបានរៀន។